ល្ខោនខោនជាល្ខោនមួយបែបពាក់មុខមុខសំដែងមានតួអង្គសុទ្ធតែមនុស្សប្រុសនិងសំដែងតែរឿងរាមកេរ្តិ៍ប៉ុណ្ណោះល្ខោននេះសំដែងដោយអ្នកពលរៀបរាប់សាច់រឿងនិងកំដរដោយភ្លេងពិណពាទ្យការសំដែងល្ខោនខោនពុំមែនសម្រាប់តែការកំសាន្តសប្បាយតែប៉ុណ្ណោះទេតែបានភ្ជាប់ជាមួយនឹងជំនឿដ៏មុតមមណាស់ពោលគឺដើម្បីគង់សួមសង្ឃសក្តិសិទ្ធិចម្រុងចម្រើនបញ្ជាឧបទ្រពចង្រៃហើយពិសេសនោះក៏សូមឲ្យមានភ្លៀងធ្លាក់គ្រប់គ្រាន់ក្នុងសង្គមខ្មែរយ៉ាងហោចណាស់ក៏តាំងពីសតវត្សរ៍ទី10មកម្ល៉េះដោយសារលក្ខណៈពិសេសនិងមានតម្លៃលេចធ្លោជាសកលខាងផ្នែកជំនឿសាសនានិងសិល្បៈទើបអង្គការ UNESCOទទួលស្គាល់និងបញ្ចូលល្ខោនខោលវត្តស្វាយអណែតដែលជាសហគមន៍តំណាងឲ្យល្ខោនខោលទូទាំងប្រទេសក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018កន្លងទៅនេះព្រះនាងសីតាជាមហេសីព្រះរាមត្រូវក្រុងរាពណ៍នគរលង្កាលួចចាប់យកដើម្បីធ្វើជាមហេសីខ្លួនព្រះរាមនិងព្រះលក្ខណ៍ជាព្រះអនុជបានកេណ្ឌកងទ័ពដើម្បីមកធ្វើសង្គ្រាមរំដោះព្រះនាងសីតាពីក្រុងរាពណ៍នៅនគរលង្កាក្រោយទទួលដំណឹងថាព្រះរាមនិងព្រះលក្ខណ៍នាំទ័ពមកដល់នគរខ្លួនហើយក្រុងរាពណ៍ក៏ប្រជុំមេទ័ពនិងអស់រេពលសេនារបស់ខ្លួនដើម្បីធ្វើសង្គ្រាមជាមួយនឹងទ័ពព្រះរាមសង្គ្រាមស៊ីសាច់អត់ឈាមរវាងស្វានិងទ័ពយក្សផ្ទុះឡើងទីបំផុតព្រះរាមថ្លែងសរព្រំមាសផ្ដាច់សេរសាក្រុងរាពណ៍ឲ្យខ្សៃទើបរំដោះព្រះនាងសីតាដង្ហែត្រឡប់ចូលព្រះនគរវិញសូមជូនល្ខោនខោលរឿងរាមកេរ្តិ៍វគ្គព្រះរាមច្បាំងនឹងក្រុងរាពណ៍រំដោះព្រះនាងសីតាជាអយេThank you.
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 គាត់ទៅម៉ែសីសដាហំមើលលងលំចំស្នាហាតែត្រូវបារាប្រមាថដូចបំណងក្រុងរៀបអាសូរីខត្តយាពុំពុំព្រះប្រមៀរធាក្នុងចិត្តនោះឥតឧបមាព្រោះតែស្នេហាសីតាប្រមាណក្រុងរៀបសាមានក៏ត្រាស់បង្គាប់ថាអើយវើយវិញរៀបអិនទុចិត្តបុត្របិតាណាខ្លាយមិនសេះព្រមទាំងសេនាគ្រប់គ្រប់ប្រានយាមការកាពីជាយាឲ្យបានល្អមកមកក្រែងពួកបាស្វីមកប៉ុនប៉ងបំណងរំដោះយុទ្ធបាត់ប្រយ័ត្នតែកបតក្បាលទៅវិញគួលបរិយបញ្ជាក្រាបទូលសូមក្រាបថ្វាយបង្គំព្រះអង្គអើអើល្អហើយឆ្នាំទ្វាវេលានេះឯងចូលមកនឹងមានការអ្វីដែរប្រការណាថ្លៃពិសេសពេលនេះតបពួកប៉ាស្វ័យមនុស្សសាពតក្រុមលង្ការជុំចិត្តអស់ហើយនៅក្រាបទូលរន់តែបានឮសូរសັບនឹងស្ដាប់ពាក្យរៃរាប់ទូលប្រាប់ដូច្នោះក្រុងរៀបក៏សែននឹងឈូឆេះក្នុងចណាក៏បានត្រាប់បង្គាប់ថាអើពេលនេះវាដើរចូលមករកស្លាប់តែខ្លួនវាទេដូច្នេះពលរេនោះក៏ងតើយវេលាធ្វើសឹកនោះមកដល់ហើយឲ្យលើកងទ័ពចេញទៅច្បាំងតតាំងទុបតលនឹងមនុស្សសាជាការបញ្ញាប់ចុះឬទេសេនាគ្រប់គ្រប់ប្រាណទួលរៀបបញ្ជាក្រាបទូលThank you.
លោកបានយោជៈពលយៈមីដែលដាស់ពេញព្រៃហនុមានគ្មានថ្មីស្រីបញ្ជាឲ្យពលពិនរាមនីមនីចូលប្រយុទ្ធឲ្យដឹងដៃដៃដូចតទៅស្រដីគ្មានដីខ្មែរយ៉ាងដូច្នេះតើអ្នកណាលួចសេដាមហើយសិយើងឆ្លើយភ្លាមភ្លាមមកណាដងនៅក្រុងរៀបលឺដូច្នេះសែនក្តៅនៅឈួលឆេះនៅពុនប្រមាណទូប្រាណមិនបានក៏តបទៅវិញថាអ្នកពួកមមីមិនស្គាល់ភ្លើងបើចង់ស្លាប់យើងនឹងកំដរបានអ្នកវើយសេណាគ្រប់គ្រប់ប្រាណណាថ្លៃសេះខ្លាហានស្លាប់រូបព្រោះលង្កាឬទេ
ទទួលរៀបបញ្ជាក្រាបទូលសោព្រមមេខ្លាក៏ហាហាសូរីឲ្យខ្សែសង្ខាយបានដូចព្រះចហារតីThank you.
Yeah!
ជ័យកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌រដ្ឋបតីគៀវកិត្តិយសជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍នៃការសម្ដែងសិល្បៈជាផ្លូវការនៅថ្ងៃនេះក៏បានឈានចូលមកដល់ទីបញ្ចប់ហើយកម្មវិធីជាបន្តទៀតនេះគឺសិល្បករសិល្បករទាំងអស់និងអញ្ជើញមកថតរូបអនុស្សាវរីយ៍ជាមួយនឹងគណៈអធិបតីរបស់យើងហើយជាក្នុងឱកាសនេះខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញ